Tiền bọt mùi thì rì ra tháp ba Campuchia cho mùi nâng rì ra tháp ba Korea cứ xã ca khné khăn ca cho room ở phía ba cho mùi bè đông cục má nơi Campuchia tam rồi dạ thân kia cục min Campuchia đại miền xã ca nơiประเทศ Campuchia ตอบแต่มาดองให้ท้ายนี้ใกล้สัมพีก็มีการเชิญชวนปีแกนยุทธนี้คือกมินกัมพูชีคือลูกชอยเจวูได้ลูกเชียแกนยุทธในธนีกินิสับบาสมิเวสู้ลูกบาสโนเชียปฐมในชมบัดจังจุ่มเรียบสู้ลูกทาตาสกรรมพิบธนีกิกมินในกัมพูชีตามีการวิวัฒน์ริจมรานกำรัดนาได้บ้านในประเทศกัมพูชีต่อแต่มาดองจีบทอมเขียนบาสมจุมริบสูเขียนบาคือเจียแกะดิยุประเทศตะเนียกีกมินกัมพูชีประจำในกัมพูชีชั่วเชอูดาวตะลือสำนัวได้โลบานสูใบไม้นี้คือตะเนียกีกมินบานสหการจมูกหนึ่งองค์การเสวาเฮรัยวิโตระบบประเทศเกาหลีหนึ่งจุดนายประหารชิง$10,000สหรัฐอเมริกเลือกกลุ่มโรงช่วยกุมารกัมพูชีได้มีจำนวนเบดงปีกำเนิดในชั้นปีปอนด์ใบนี้กุมารกัมพูชีดับเนี่ยบานตัวกับเชื่อบาจุ่มงื้อตามการแวกกัดในประเทศเกาหลีนั่งบานตลอดมาประเทศกัมพูชีไว้โดยจุกใจรอและขันในการเชื่อเรื่องกุมารถึงอ่อนนี้คือยืงบานถือการเตะตรงจมูกนั่งมันที่เป็นเฮบรอนได้มีในกัมพูชีนั่งมีในไอเกตจิจารณ์เซนติดได้ข้างในแวกกัดแบบดงกินหนึ่งถือการศึกษาแต่เลยจุ่มงื้อแบบดงกุมารนั่งเติบบานมีการบรรจุกบม้าพร้อมแต่งรวมจุ่มมวยหนึ่งดำนาในการแวกการนู้นคือมีปกบันไดหนึ่งเนี่ยเบาปลายชิชามเซนติดได้ยืนหนึ่งบรรจุแต่เธอการแวกการในขนมประเทศเกาหลีมาในรวมเตอคือมีในขนมนู้นในขนมชามปีปอนดับใบนี้คือมีกบมาจำนวนดับเนี้ยหนึ่งปกบันไดอนาคตบาร์บอกเก๋พร้อมแต่งเนี่ยเบาปลายจำนวนประหารเจียมาเพย์มวยเนี่ยหนึ่งบานtừ thưa cao vẽ cắt nơi khungประเทศเกาหลีให้บานตลอดมาวิ่งดาวจุกจิกขนมระยะในการแวกกัดนู้คือจำนายระยะปีแต่ใบสัปดาห์ได้ในขนมนู้มุนการถือการเวลตลอดบอกประเทศวิ่งนู้ข้างประเทศอาแกตัวนี้กี้เราบอกยังขยมรวมจิมวยนั่งไก่ลาก็จำเริญจิตนั่งตำนานสถานไอ้แกริยตุดขมายประจำในประเทศเกาหลีบานโจรูมในประเทศเชียมนาวดอยกุมาแต่งอ้อนุมุนเกตลอมมาวิ่งของนักหายเละคันแต่งอ้อนุบนตัวปีแวกกัดหายแทนตัวนุคือโรงงานเพื่อการเรียบจอมเจียทั่วดอลติสจอตดอลบอกปนกรมครัวซาหนึ่งเนี่ยแวกกัดแต่งอ้อนุไปมันกลายมั่งโดนจึงบรรจุก็ตลอดมาประเทศกัมพูชา관계자들과 함께 만찬도 하면서 건강을 되찾은 어린이들을 축하해 주었습니다. ตาให้ไว้บานเชียเนี่ยเกี่ยวกับมินทัวร์สกรรมพิบจมวยหนึ่งรีรัฐบิบากัมพูชีขนมการน้อมยกในกุมารกัมพูชีแต่เชียบ้าในสาธารณรัฐเกาหลีป่ะ 지도를 보시면 아시겠지만 국민을 ประสานไปยังเกลือเมื่อเดือนพันตีเอาคืนจัดฉบับเตอร์ทีนี้เกี่ยวกับมินบานบังการสาขาหนึ่งเพื่อการวินิโยกระบบล้วนจำนวนประเทศดับมวยประเทศให้บานเรียบจำปฏิบัติการถึงนี้เกี่ยวนี้หลังโดยบานตัวการจุกใจออกปฐมตามการพิธีตัวข้อเตยขนมสังคมระบบถึงนี้เกี่ยวยังขยมขนมนู้ประเทศกัมพูชีจีประเทศมวยได้ยังดาวจีจำนวนสำคัญจริงเกี่ยวบ่มพดจับตั้งพิธีนี้เกี่ยวกุ๊กมินบานจับดามบังคับสาขาบอกล้วนการปีชนำปีป้อนประมูลขายปรำกันลองตัวนี้ยืงบานคัดคำเปล่งปลั่งเพื่อเอาถั่วนี้เกียกุ๊กมินกัมพูชีในขนมซกเมียนกาอภิวัตหนึ่งตัวในจุกใจมวยในขนมตีบซากัมพูชียุทธศาสตร์บอกยืงคือมันเติมแต่พระดาวแต่เรืออัตติจุนจนจิตโกเรได้ร่วมในประกอบบอกตัวเตี้ยในขนมปฏิกัมพูชีนี่เต้คือพระดาวแต่เรือจำนวนสำคัญแต่เรืออัตติจุนกัมพูชีพองได้ทีนี้เกี่ยวกับยืนเชื่อมีนยุทธศาสตร์น้องกาเรียบจอมช่วยสมรู้ทั่วอย่างหน้าเอาประชาชนกัมพูชีมีนกาตุ่มเนื้อตุกจัดนึ่งเลิกคำพูดชีวพิษตลอดประชาชนกัมพูชีในทางอนาคตมันทันทียืงบานโจรวมจำนายแตงกำลังกายแตงกำลังจัดน้องกาอภิวัตทุนเทียนมนุษย์ในกัมพูชีจีเรียงราชนำทีนี้เกี่ยวกับมีนกัมพูชีบานช่วยนิสตามระยะกับดอลเอากาดอลนิสปีดับเตยดับปีนี้นกโจโจในขนมการมาศึกษาดำใบเรียนโซดปีมาจัดทานการเงี้ยหายก่อนลองมกถึงนี้เกี่ยยืงขยมบันเรือนิสัตการมาศึกษาดำเนี่ยโจบ่มรายการเงี้ยในขนมถึงนี้เกี่ยบอกอย่างขยมได้ที่สถานการณ์ถึงนี้เกี่ยกุมิน
នៅទីក្រុងសូអ៊ូលគាំទ្រនៅយុទ្ធសាស្ត្រភាពរូបនីយកម្មនិងកម្មវិធីជួយកុមារកម្ពុជាដែលមានជំងឺបេះដូងពីកំណើតមកវះកាត់ដែលមានតាំងពីឆ្នាំ2012រហូតដល់ធនាគារគុកមីនមាននៅកម្ពុជា ខ្ញុំបាទចង់ដឹងថាក្នុងមួយឆ្នាំតើមានគម្រោងប៉ុន្មានក្នុងការចូលរួមជួយកុមារនៅកម្ពុជាពាក់ព័ន្ធទៅនឹងជំងឺបេះដូងនេះបាទ 이미 말씀드린 대로 ដោយអ្វីដែលខ្ញុំបានជម្រាបពីអន្លើអំបញ្ញមិញដំណើរការជ្រើសរើសកុមារដែលមានជំងឺបេះដូងពីកំណើតការវិនិច្ឆ័យរបស់វេជ្ជបណ្ឌិតជំនាញនិងមកពីសហសាធារណរដ្ឋកូរ៉េរយៈពេលនៃការជាសះស្បើយគឺត្រូវការពេលច្រើនណាស់ដែរកុមារដែលអាចទទួលការព្យាបាលតាមការវះកាត់បេះដូងនេះគឺទាល់តែជាកុមារដែលមកពីគ្រួសារក្រីក្របំផុតហើយការជ្រើសរើសត្រូវបានធ្វើឡើងតែម្ដងទេក្នុងមួយឆ្នាំសូមអនុញ្ញាតឲ្យខ្ញុំនិយាយរឿងដ៏គួរឲ្យចងចាំមួយពីកុមារីម្នាក់ក្នុងចំណោមកុមារទាំង10ដែលទទួលបានការវះកាត់នៅប្រទេសកូរ៉េនៅឆ្នាំ2013នេះកុមារីម្នាក់នេះមានអាយុ12ឆ្នាំជាកុមារកម្ពុជាមកពីខេត្តកំពង់ឆ្នាំងនាងជាកុមារីដែលមានទឹកមុខស្រស់ស្អាតនិងស្នាមញញឹមស្រស់និងមានឈ្មោះថាសឿនស្រីនេះនាងរៀនទៅថ្នាក់ទី1នៅបឋមសិក្សាឪពុករបស់នាងមិនមានដីធ្វើស្រែចម្ការទេប៉ុន្តែគាត់ធ្វើស្រែលើដីដែលបង្វះពីគេសម្រាប់ការផ្គត់ផ្គង់ជីវភាពគ្រួសារទាំងមូលប៉ុន្តែមិនដែលមានប្រាក់គ្រប់គ្រាន់សម្រាប់ចិញ្ចឹមជីវិតឡើយម្ដាយកុមារីម្នាក់នេះមិនបានយកចិត្តទុកដាក់លើកុមារីនេះទេដោយសារគាត់មានជំងឺរ៉ាំរ៉ៃក្នុងសន្លាក់នៅពេលកុមារីនេះមានអាយុ10ឆ្នាំនាងមានជំងឺគ្រុនឈាមនិងនាងត្រូវបានគ្រូពេទ្យរកឃើញថានាងមានជំងឺបេះដូងនៅពេលនាងដើរលើរបស់ធ្ងន់និងលេងជាមួយនឹងមិត្តភ័ក្តិរបស់នាងតែងតែដង្ហក់បាត់ដង្ហើមនិងមិនអាចដកដង្ហើមបាននាងមិនដែលនឹកនាថាវះកាត់បេះដូងដោយសារគ្រួសារនាងមានជីវភាពក្រីក្រនិងនាងទើបតែបានចូលរៀនថ្នាក់ទី1នាងគ្មានប្រាក់សម្រាប់ទិញថ្នាំមន្ទីរពេទ្យបានព្យាបាលមិនគិតថ្លៃតែងតែប្រាប់ឲ្យនាងចាំដល់វេនរបស់នាងដើម្បីទទួលការវះកាត់ដោយឥតគិតថ្លៃបន្ទាប់ពីបងប្រុសនិងបងស្រីរបស់នាងបានចូលធ្វើការនៅរោងចក្រកុមារីសឿនស្រីនេះមានឱកាសបានចូលរៀនជាមួយនឹងបងប្អូនប្រុសនាងនិងនាងមានភាពអរសប្បាយដែលបានចូលរៀននឹងគេជាអកុសលគ្រប់ពេលដែលនាងនៅសាលានិងលេងជាមួយនឹងមិត្តភ័ក្តិរបស់នាងតែងតែជួបបញ្ហាសុខភាពរបស់នាងដោយមិនអាចដកដង្ហើមបាននាងមានស្លាកស្នាមរបួសដ៏ធំមួយនៅនឹងជើងរបស់នាងដោយសារការព្យាបាលមិនគ្រប់គ្រាន់ពេលវេលាកាលនាងនៅកុមារភាពទីបំផុតសុបិនរបស់នាងបានខ្លាចជាការពិតដោយសារនាងបានទទួលការព្យាបាលវះកាត់បេះដូងរបស់នាងសប្បាយរីករាយណាស់ដែលអាចលេងដោយកុមារដទៃទៀតបាននិងអាចខិតខំរៀនសូត្របានល្អនិងគ្មានជំងឺបេះដូងទៀតនាងចង់ក្លាយជាគ្រូពេទ្យម្នាក់នៅថ្ងៃអនាគតនាងគិតថាវេជ្ជបណ្ឌិតនឹងបានវះកាត់បេះដូងឲ្យនាងនោះគឺជាមនុស្សដ៏អស្ចារ្យនាងក៏បានគិតពីកុមារដទៃទៀតដែលមិនទទួលការព្យាបាលគ្រប់គ្រាន់ចំពោះជំងឺរបស់ពួកគេនាងបានប្រាប់យើងទាំងអស់គ្នាថានាងនឹងខិតខំរៀនសូត្រឲ្យពូកែដើម្បីក្លាយជាគ្រូពេទ្យម្នាក់បន្ទាប់ពីនាងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញចំពោះកម្មវិធីការចូលរួមទទួលខុសត្រូវសង្គមធនាគារគុកមីននិងបដិញ្ញាធ្វើឲ្យបានល្អបំផុតដើម្បីរួមចំណែកទទួលខុសត្រូវសង្គមនិងខិតខំឲ្យខ្លាយខ្លួនជាអ្នកដើរតួនាទីសំខាន់ក្នុងការធ្វើឲ្យសង្គមល្អប្រសើរឡើងអ្វីបើយើងបានត្រឹមតែជួយកុមារឲ្យទទួលការវះកាត់បេះដូងជាសះស្បើយប៉ុន្តែជំហានបន្ទាប់គឺកុមារសឿនស្រីនេះនឹងមានសុបិនដែលជានិរន្តរ៍ខ្ញុំសង្ឃឹមថាកុមារទាំងអស់នេះនឹងខិតខំទៅអនាគតក្នុងការបន្តទំនាក់ទំនងល្អរវាងសាធារណរដ្ឋកូរ៉េនិងព្រះរាជាណាចក្រកម្ពុជា 중요한 역할을 해줬으면 하는 게 저희들의 바람입니다.
ตาขนมชนามปีปอนใบนี้มีนประมาณเลือกให้ได้ธนาคารกบมินกัมพูชีทั่วสกรรมพิบขนมการช่วยกบมาเปะปอนตึงหนึ่งจุมือใบดงนี่ผ่องได้บัดกลุ่มโรงนี้บรรจับดาวในชนามปีปอนปีสำหรับช่วยกบมาได้มีนจุมือใบดงปีกำเนิดในชนามปีปอนปียังบานช่วยกบมาใบเนี้ยหมกทั่วกาเวียกัดในสาธารณรัฐเกาหลีในชนามปีปอนใบนี้มีนกบมากัมพูชีจิตรันตรกาเวียกัดเชียบาลใบดงให้โดยเฉพาะยืนกับบานบังการจำนวนดอลtới 10 เนี้ยในชนามกล้าวยืนหนึ่งช่วยกบมากัมพูชี10 เนี้ยติดขนมกรณีบามีนกบมาตรกาเชียบาลจรันถึงยี่กี่ยืนหนึ่งพิจารณาบังการทับวิกาดำใบนวมกบมากัมพูชีบานยกtớiเชียบาลบันทายติดบสำหรับโลกตัวตาโลกโยลคืออย่างนั้นจำปูแกหายท้าบ่เปรียบเทียบจมูกในจมูกใบดงได้กบมาในจอบตะนังปันดาประเทศเมื่อจำนวนในขนมประเทศกัมพูชีได้ตามแยกธนาคารขนมการรวมจำนายขนมการช่วยตะเลือกกบมาเปะปอนตะในจมูกใบดงนี่บ่ยมสมชลายสำนัวตามจำลายโลกไปแจ้งบันดดกิมทรงโหได้ชนะถือกาเวกัดตัวจูนกบมากัมพูชีได้มีจมูกใบดงจมูกใบดงปีกำเนิดนี้มีอัตราการประหารจีโซนจดประมาณ8%ในขนมพิภพโลกหายเนี่ยได้การจำนวนนี้มีอาการะเซ็งขึ้นประเทศกัมพูชีจีประเทศมวยได้มันอาจจะพอดบาลายปัญหาหลุมบ้าในประเทศกัมพูชีได้มันอาจจะบาลคือโดยซาปัจจัยเตวิจิตรมีนกำลังได้จะให้เพื่อเอามีนการล่างในจมูกใบดงนี่กลายเป็นจมูกประเภท ventricular spinal defense ได้ជាជំងឺបេះដូងដែលធ្វើឲ្យកុមារឈឺលំបាកបំផុតក្នុងចំណោមកុមារទាំង10នាក់អាចទទួលបានជាសះស្បើយបានយ៉ាងឆាប់រហ័សជាធម្មជាតិប្រសិនជាយើងព្យាបាលនៅដំណាក់កាលត្រឹមត្រូវប៉ុន្តែប្រសិនព្យាបាលខុសពេលវេលាអ្នកជំងឺអាចស្លាប់មុនអាយុ20ទៅ30អាការៈជំងឺនេះដែលហៅថាជាភាសាអង់គ្លេសថា Asian Man Girl បញ្ហាដែលសំខាន់គឺជាការកើនឡើងអ្នកជំងឺបេះដូងនៅប្រទេសកម្ពុជាគឺការខកខានមិនបានធ្វើការវះកាត់ចំពេលដូច្នេះយើងត្រូវចាំបាច់រកឲ្យឃើញអ្នកជំងឺនេះមកព្យាបាលឲ្យទាន់ពេលវេលាមុនពួកគាត់ឆ្លងចូលដំណាក់កាលដែលមិនអាចព្យាបាលបានយើងបានរកឃើញនៅប្រទេសកម្ពុជាមានជំងឺបេះដូងជាច្រើនដែលខកខានមិនបានព្យាបាលចំពេលដោយសារថវិកាមានកំណត់យើងអាចជួយកុមារដែលមានជំងឺបេះដូងបានចំនួនដ៏តិចតួចមកព្យាបាលដើម្បីដោះស្រាយបញ្ហានេះយើងត្រូវត្រៀមទុកថវិកាឲ្យបានច្រើនដើម្បីព្យាបាលកុមារដែលមានជំងឺបេះដូងទាំងនេះឲ្យបានកាន់តែច្រើនស្របពេលជាមួយគ្នានេះដែរយើងត្រូវបណ្ដុះបណ្ដាលបុគ្គលិកឲ្យទទួលបានជំនាញព្យាបាលបេះដូងឲ្យបានច្រើនសម្រាប់ព្យាបាលជំងឺបេះដូងនេះនិងត្រូវមានឧបករណ៍វិទ្យាសាស្ត្រនៅប្រទេសកម្ពុជាឲ្យបានច្រើនដែរយ៉ាងណាក៏ដោយយើងក៏បានដឹងថាអ្វីដែលជាឧបសគ្គគឺថវិកាហេតុដូច្នេះអាជ្ញាធរដែនដីគួរចាត់វិធានការជួយនិងសប្បុរសធម៌កូរ៉េជួយរៀបចំកម្មវិធីសប្បុរសធម៌សម្រាប់រយៈពេលវែងដើម្បីដោះស្រាយបញ្ហាជំងឺបេះដូងនេះដោយឈរលើគោលការណ៍បង្ហាត់បង្ហាញពីវិធីព្យាបាលប្រសើរជាងយកព្យាបាលឲ្យប្រសិនជាអ្នកអាចធ្វើបែបនេះបានមែនវាពិតជាអាចជួយដល់កុមារដែលមានជំងឺបេះដូងទាំងនេះបានកាន់តែច្រើនដោយសារតែយើងមានពេលវេលាកំណត់យើងក៏ចង់សួរលោកច្រើនដែរពាក់ព័ន្ធទៅនឹងជំងឺបេះដូងនេះតើក្រៅពីការចូលរួមចំណាយក្នុងការជួយទៅលើកុមារដែលមានបញ្ហាខាងបេះដូងហើយតើលោកមានការរួមចំណែកក្នុងការជួយក្រៅពីគាត់ជាសះស្បើយហើយតើមានការជួយអ្វីបន្ថែមទៀតតទៅទៀតទេសម្រាប់កុមារដែលពាក់ព័ន្ធជំងឺបេះដូងនេះបាទធនាគារគុកមីនបានវិនិយោគទៅលើផ្នែកចូលរួមចំណែកទទួលការខុសត្រូវក្នុងសង្គមនិងឲ្យជួយជំនួយសរុបជាទឹកប្រាក់$74 លានសហរដ្ឋអាមេរិកភាគច្រើនផ្ដោតសំខាន់ទៅលើការជួយលើកុមារនិងយុវជនលោកលីខុនហូ
តែទើបត្រូវតែងតាំងជាអគ្គនាយកធនាគារគុកមីននៅសាធារណរដ្ឋកូរ៉េនៅខែសីហាថ្មីនេះបានផ្ដោតការងារចូលរួមចំណែកសង្គមតាមរយៈការស្ម័គ្រចិត្តក្នុងការយកអាហារជូនមនុស្សចាស់ជរានិងដែលគ្មានទីពឹងនិងគម្រោងនេះត្រូវបានចាត់ទុកជាគោលដៅរបស់ថ្នាក់ដឹកនាំរបស់ធនាគារក្នុងការចូលរួមចំណែកទទួលខុសត្រូវសង្គមនិងបុគ្គលិកទាំងអស់ត្រូវការចូលរួមស្ម័គ្រចិត្តនេះកន្លងមកគម្រោងសម្រាប់ប្រទេសកម្ពុជាមានដូចជាកម្មវិធីជួយកុមារមានជំងឺបេះដូងពីកំណើតមកវះកាត់នៅប្រទេសកូរ៉េការផ្ដល់ជាអាហារដល់សិស្សក្រីក្រនៅបឋមសិក្សានិងការសាងសង់បណ្ណាល័យនៅសហគមន៍ដែលនៅខេត្តសៀមរាបជាដើមហើយនាពេលខាងមុខនេះនៅខែ10ថ្ងៃទី18ស្ថាប័ន KB Financial Group នឹងជួយឧបត្ថម្ភបន្ថែមទៀតទៅលើកុមារដែលគេទៅសាលារៀនផ្ដល់ជាមួកនិងកង់មួកសុវត្ថិភាពនិងកង់ចំនួន 1,500 ផ្ដល់ទៅកុមារដែលទៅសាលានៅក្នុងខេត្តស្វាយរៀងស្រុកស្វាយជ្រុំ 기부할 예정으로 있습니다. 많은 관심을 부탁드리겠습니다. បាទជាមតិចុងក្រោយរបស់លោកពាក់ព័ន្ធទៅនឹងការរួមចំណែកក្នុងការជួយកុមារទៅលើជំងឺបេះដូងហើយជាមតិចុងក្រោយនេះតើលោកមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះការអភិវឌ្ឍក្នុងផ្នែកធនាគារនៅក្នុងប្រទេសកម្ពុជាហើយជាពិសេសបានរួមចំណែកការងារសង្គមក្នុងរយៈកាលនៃការធ្វើការកន្លងមកហើយជួយទៅលើកុមារពាក់ព័ន្ធជំងឺបេះដូងនេះបាទ 캄보디아 국민은행은 2009년도에 ធនាគារគុកមីនកម្ពុជាបម្រើសេវាកម្មធនាគារជូនប្រជាពលរដ្ឋខ្មែរដែលប្រាក់បញ្ញើប្រមាណ 75% គឺជាប្រាក់បញ្ញើដែលបានមកពីអតិថិជននៅក្នុងស្រុកនៅក្នុងខែតុលាខាងមុខនេះយើងនឹងបើកសាខាធនាគារគុកមីននៅទួលគោកដែលជាសាខាដំបូងរបស់ធនាគារគុកមីនកម្ពុជាយើងមានផែនការពង្រីកប្រតិបត្តិការសេវាធនាគារតាមរយៈការបង្កើនសាខាធនាគារជាច្រើនទៀតនៅប្រទេសកម្ពុជាដល់ពេលនោះយើងនឹងបង្កើនទ្រព្យសកម្មរបស់ធនាគារនិងបន្តធ្វើឋានរូបនីយកម្មអាជីវកម្មនៅទីផ្សារកម្ពុជាផងដែរ 부탁드리겠습니다. 감사합니다. បាទសូមអរគុណលោកដែលបានចូលរួមចំណែកក្នុងការផ្ដល់ជាប្រភពព័ត៌មានទស្សនិកជនជាទីគោរពនៅវគ្គក្រោយលោកនឹងបានតាមដានទស្សនានៅព័ត៌មានសំខាន់ទៀតរបស់ CNC ខណៈនេះខ្ញុំបាទសូមពេលសម្រាប់មួយផ្លែតសិនស្រូវសាលីនិងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបដិញ្ញាចិត្តប្រើប្រាស់នូវគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនូវស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសាគ្រឿងស្រវឹងកុំបើកបោសួស្តីខ្ញុំឈ្មោះបញ្ញាជាពាណិជ្ជករមួយរូបមានរបស់ពីរយ៉ាងដែលសំខាន់សម្រាប់ខ្ញុំគឺគ្រួសារនិងមុខជំនួញតែខានត្រូវបានជ្រើសរើសជាបណ្ដាញទូរស័ព្ទដែលមានគុណភាពល្អបំផុតដើម្បីសម្រេចបានភាពជោគជ័យទាំងពីរនេះវាមិនងាយស្រួលទេប៉ុន្តែគម្រោង Cell Card One អាចជួយខ្ញុំបានច្រើនខ្ញុំមិនត្រឹមតែមានបណ្ដាញទូរស័ព្ទចល័តគុណភាពខ្ពស់និងគួរឲ្យជឿទុកចិត្តបំផុតនោះទេខ្ញុំត្រូវការហៅទូរស័ព្ទទៅមិត្តភក្តិច្រើននេះមានបញ្ហាទេកូនបាយបងស្រឡាញ់ខ្ញុំក៏អាចចែករំលែកគម្រោងនេះជាមួយគ្រួសាររបស់ខ្ញុំជាពិសេសសមត្ថផលគម្រោងដែលប្រើមិនអស់អាចបន្តទៅខែបន្ទាប់ទៀតបានខ្ញុំអាចទំនាក់ទំនងបានយ៉ាងច្បាស់ជាមួយដៃគូមុខចំនួនទាំងក្នុងនិងក្រៅប្រទេស Hello John did you get the proposal looks great you want it យើងទទួលបានគម្រោងនេះហើយគម្រោង Cell Card One បំពេញគ្រប់តម្រូវការទាំងគ្រួសារនិងមុខចំនួនរបស់ខ្ញុំដែលផ្ដល់ជូនដោយ Cell Card គម្រោង Cell Card One $40ក្នុងមួយខែទទួលបាន 2000 នាទី 1900 MB សេវាកម្មបន្ថែមឥតគិតថ្លៃចែករំលែកគម្រោងនិងបន្តសមត្ថផលទៅខែបន្ទាប់ដើម្បីភ្ជាប់គម្រោងនេះសូមចុចពីបណ្ដាញទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជា
អ្នកបានខិតខំធ្វើការរកប្រាក់ដើម្បីអនាគតក្រុមគ្រួសារអ្នកមិនថាមានហានិភ័យអ្វីកើតឡើងអ្នកត្រូវប្រកាសថាអនាគតរបស់ពួកគេនៅតែមាន Infinity Insurance ភាពកក់ក្ដៅដែលមានការធានាអូនិយាយចឹងដឹងហ៎ខែក្រោយនេះឮថាមានតារាចម្រៀងល្បីរបស់កូរ៉េមកសម្ដែងស្រុកខ្មែរយើងណាអីមែនបងដឹងមកពីណាគេដឹងពេញនឹងគេផុសតាម Facebook ផង website ផងគេល្បីសឹងអីហីអូមកពីម៉ានថ្ងៃនេះខ្ញុំមិនដែលបើក Facebook ផងកូនណាព្រឹកមិញប៉ាបានចូលទៅមើលប្រព័ន្ធគ្រប់គ្រងទិន្នន័យឃើញការលក់របស់ក្រុមហ៊ុនយើងដូចជានៅត្រឹងក្នុងខែនេះអត់ទៅមកសោះចាប៉ាហើយនេះមានបញ្ហាតិចតួចតែគាត់បានហៅខាងសាមកប្រជុំដោះស្រាយយូរអស់ហើយប៉ាកុំបារម្ភអីម៉ាក់យាយចាចៅសម្លាញ់ខែក្រោយសាលាចៅមានទស្សនកិច្ចសិក្សាចៅក៏ត្រូវចូលរួមដែរណាម៉ាក់យាយអញ្ចឹងតែម៉ាក់យាយអត់ទាន់បានទទួលអ៊ីមែលអ្នកគ្រូចៅផងហ្នឹងតែយល់ល្អណាចាំម៉ាក់យាយអ៊ីមែលឲ្យគាត់វិញមែនទេបាទម៉ាក់យាយសួស្ដី AC.com សុខសប្បាយទេថ្ងៃនេះ AC.com បណ្ដាញទំនាក់ទំនងនៃជីវិតដ៏សម្បូរបែបបន្ថែមទៀតហើយបន្ថែមទឹកប្រាក់ 100%